បាទសួស្តីបងប្អូននៅក្នុងបណ្ដាញ បាទធៀបតាមរបៀបមានបួននឹងគឺអំពិលទុំយើងនឹងយើងយកបានត្រាំទឹកសិនហើយមួយទៅគឺខ្ញុំប្រិចប្រាប់គឺទឹកត្រីបាទទឹកត្រីបាទទឹកត្រីក៏មិនតែពេលនេះខ្ញុំអត់តាន់បានបង្ហាញទេបាទត្រីបាទដើមបាទហើយក្រោយពីយើងចម្អិនបានហើយត្រីនេះយើងយកទៅចម្អិនបាទយើងយកទៅចម្អិនក្រោយពីយើងចម្អិនបានហើយយើង យកមករៀបចំទទួលទានបាននេះមកទេបើសិនជានារាគាត់ចេះមិនទេហ្នឹងគាត់អាចដាក់មកទេជាមួយបានបាននេះគឺត្រីដែលយើងចម្អិនហើយបាទត្រីដែលយើងយកទៅចម្អិនបានហើយនេះគេសតគឺជាគ្រឿងបន្លែគឺជាគ្រឿងសំរាប់វាគឺមានស្ដៅមានស្ពៃកញ្ញាញ់មានត្រសក់មានបន្លែបន្តមានស្ពៃកដោបអីហ្នឹងបាទ គឺសំខាន់អាស្រ័យទៅលើការផ្សំរបស់បងប្អូនបងប្អូនរាប់បានច្រើនប៉ុណ្ណាបងប្អូនអាចដាក់ច្រើនជាងនឹងឬមកការជួយចិត្តរបស់បងប្អូនបានខ្ញុំនឹងព្យាយាមរកវីដេអូផ្នែកផ្នែកវីដេអូដូចជាម្ហូបខ្មែរម្ហូបកម្ពុជាម្ហូបខ្មែរយើងនឹងបង្ហាញជូនបងប្អូនបានសូមបងប្អូនចូលរួម subscribe channel របស់ខ្ញុំបាទផងហើយនឹងចូលរួមឡាយចូលរួមខមមិនចូលរួមแชร์បាទ
ហើយយើងក៏បានគ្រប់គ្រប់គ្នាបានយើងយកទឹកត្រីដែលយើងយកទឹកឆាហើយនឹងយើងយកទឹកត្រីរៀបចំយកទឹកត្រីចែកគ្នាចានមួយមួយទៅចែកគ្នាញ៉ាំបានបាទដូចដាក់ចានមួយមកចែកមកញ៉ាំស្តាមសមាជិកនៃក្រុមគ្រួសារយើងទីយើងរួមការធ្វើទឹកត្រីនឹងគឺយើងមិនចាំបាច់ធ្វើចានពេកទេគឺយើងធ្វើតាមសមាជិកនៃ អ្នកញ៉ាំរបស់យើងសមាជិកក្រុមគ្រួសាររបស់យើងរឿងមួយក៏អ្នកញ៉ាំរបស់យើងសមាជិកក្រុមគ្រួសាររបស់យើងរឿងមួយក៏អ្នកញ៉ាំរបស់យើងមានចំនួនប្រមាណបាទគឺអាស្រ័យទៅលើនឹងបាទនេះទឹកត្រីនេះគឺសមមកគេបានចំណែកឯមតិរបស់សញ្ជាបងប្អូនណាគាត់ចេះមតិគាត់អាចធ្វើមតិតាមនឹងគេបានបាទបើសិនណាគាត់មិនទៅចេះមតិទេគាត់មិនដាក់ទេទេបាទនេះទឹកត្រីដែលយើងចំអិនហើយ ហើយយើងចំអិនក្នុងខ្ទឹមហើយចូលគ្នាមិនណាស់ខ្ញុំបង្ហាញជូនបងប្អូននៅខាងមុខហ្នឹងបាទបាទខ្ញុំសូមអរគុណចំពោះការតាមដានរបស់បងប្អូនហើយក៏សូមចូលរួមសាប់ស្ក្រាយឆាណែល សូមបងប្អូនចូលរួមសាប់ស្ក្រាយឆាណែលរបស់ខ្ញុំបាទផងហើយនឹងជូនពរបងប្អូនឲ្យមានសុខភាពល្អទាំងអស់គ្នាបាទជម្រាបលាសូមអរគុណសូមថ្លែងអំណរគុណបាទ